យកមកគេខ្ញុំចូលកន្លែងនេះក៏បានដែរចូលប៉ែគាត់ហ្នឹងហើយបានទៅខាងក្រៅក្រៅតែគេដាក់ទៅតាំងដឹកដល់ពីបងតាតម្រឹកក្នុងថ្ងៃរបស់បាទសុបាតឡើយអីនៅកណាចូលអនុវត្តនេះសុំបងកតាបានដល់នៅកណាមួយឡើងវិធីតែបានសុំបរិណកាលទៅជាគម្រប់ប្រតិថ្ងៃនេះចុះអនុវត្តនេះបានអនុវត្តនេះហើយនៅកណាក្រែងលោកមួយបានទៅកាន់នៅទឹកទីទឹកទីលំបានយ៉ាងណាសុំបងកតាដែលគួយបានធ្វើផងដល់បងកតាដែលលោកឪពុកអ្នកម្ដាយព្រះរាជានិងកូនព្រមទាំងបងប្អូនបានធ្វើនៅកណារួមចំណាយជាមួយនឹងគ្នាជាពិសេសនៅក្នុងថ្ងៃនេះទៅផងនៅក្បែរនឹងដែរទៅណានៅក្បែរនឹងដែរបានបានទៅគប់ហើយក៏សុំឲ្យរឹងរឹតតែចម្រើនជាប្រយោគធៀបតរៀងទៅនៅកណាហើយនឹងសុំវាក្រោយឲ្យពោសតកាតិកានៅកណាដល់លោកឪពុកអ្នកម្ដាយបងប្អូនក្រុមញាតិភរិយាទាំងកូននៅកណាបងប្អូនបានត្រេកត្រកនិងត្រេកចម្រើនចាប់តាំងពីពេលនេះតរៀងទៅនៅកណាសុំអនុមោទនាចូលបាយយាយទៅជាងឲ្យចូលបាយយាយទៅចាប់ផងហើយផងចាំដៃបាទបាទ